ទៀនមិនបងស្អាតស្អាតណាស់ចាស្អាតនេះលោកផល្លាមកសម្បត្តិបណ្ដងអ្នកបណ្ដងណាស់ចាបងអ្នកទី1ក៏ស្អាតស្អាតរំលឹកដល់អ្នកទី2ចាហីមកអ្នកទី2និយាយទៅគេអូស្អាតណាស់យេមកសម្រងអ្នកទី3ចាអីមកគុំនេះគុំធ្វើចាអ្នកផងគេកំរៀបប្រក្រតីគេនេះស្អាតណាស់ចាបានអ្នកទី3មាននិស័យជាមួយខ្ញុំគាត់ឲ្យមើលមុខស្អាតណាស់លោកហើយមិនស្រួលអីខ្ញុំថាស្អាតស្អាតដល់ស្អាតទៅរូបរាងសម្លេងក៏ប្រុសដែរគេបានទេជំរាបសួរទៀតចាស់ជំរាបសួរពីចាស់បានអត់ទោះឈ្មោះដែរកញ្ញាឈ្មោះផល្លីស្អាតបាទផល្លីផល្លីអូមកស្មាឈ្មោះផល្លីមិនផល្លីផល្លីហើយថ្ងៃនេះអង្គុយកន្លែងហ្នឹងឡើងឋានៈហ្នឹងឡើងឋានៈធ្វើឲ្យដែរទៀតអ្នកកំដរអូអ្នកកំដរច្បាស់អាចារ្យថ្ងៃនេះឡើងឋានៈដូចជាអ្នកកំដរចង់សួរថាអារម្មណ៍ផលីពេលហ្នឹងពេលឃើញកូនកលោះកូនកំងគាត់ការអញ្ចឹងក្នុងអារម្មណ៍យើងអ្នកកំដរហ្នឹងមិនដែរទៀតអំភើបអីអំភើបអំភើបពូម៉ែបងប្អូនឯងអ្នកកំដរនេះអំភើបចាអូផលីអំភើបអំភើបអត់ថាអំភើបទេអាចារ្យបងទៅតដល់មកបឋមតោងស្បែកក៏ជួយទៅបាញ់ទៅដឹងចឹងមកកាជួយមកខ្ញុំអីអំភើបទៅតឯងអឺភើបតឯងទៀតហើយចាំពេលថ្ងៃកាចាំភើបទៀតបាទឥឡូវចេះចោះកុំឲ្យយូរកាចាំសុំសួរសំណួរចុងក្រោយមួយតើខ្ញុំអាចចូលទៅសួរអ្នកទី2បានទេទៀតបានបានគឺចុះបានទៅមើលពីទៅមកបានបានបានអីបងដឹងបានផុសផុសនេះអីអីអ្នកទី2ស្អាតស្អាតណាស់អានកូននេះអូយកូននេះសក់ខ្មៅទុំដៃសម្រស់លើកឲ្យធ្លោហ្នឹងហើយបងទុំញៀមរឹកចាតែបងមិនពេកក៏ពេកចាមិនធម្មតាទេហ្នឹងហើយមុខនេះមិនមែនមកវាពេកក៏ពេកមុខស្អាតណាស់ចាមើលយូរយូរស្អាតស្រៀងជ័យយំហ៎និយាយអែងចាំតែស្រៀងគ្នាអីយំយំក៏នៅក្មេងស្អាតចឹងពីក្មេងស្អាតណាស់សុំតោះទៀតណាបាទឈ្មោះអីទៀតនិកានិកានិកាចាស្អាតណាស់និកាចាស់នេះយូរម៉ោងនេះទៀត20ឆ្នាំចឹងបានស្អាតមកគេណែនិកាចាស់នេះយូរ20ឆ្នាំឈប់រៀនក៏នៅរៀនទៀតនៅរៀនអូនៅរៀននិការៀនតាំងពីម៉ោងទៀតនិស្សិតក៏ជាសិស្សអូនិស្សិតឆ្នាំពីម៉ោងទៀតអូល្អណាស់និស្សិតឆ្នាំទី2ចិត្តដឹងច្រើនណាស់ឥឡូវចង់សួរទីចាស់និកាអង្គុយកន្លែងហ្នឹងក្នុងកម្មវិធីឯដែរនិកាមង្គលការកម្មវិធីកសិកក្នុងវិធីមង្គលការទៅណាបាទល្អណាស់ចង់សួរសំណួរមួយទៀតចង់សួរថាតើនីការមានស្គាល់នំប្រពៃណីខ្មែរយើងទេទៀតនំប្រពៃណីស្គាល់ទេទៀតស្គាល់យ៉ាស្គាល់តើនំប្រពៃណីខ្មែរយើងមានអីខ្លះទៀតអូល្អណាស់គាត់ឆ្លើយត្រឹមត្រូវណាស់ប្រមាបងប្អូនហើយនំប្រពៃណីខ្មែរមាននំសងនំកូនហើយនំបត់គាត់ឆ្លើយត្រូវណាស់ព្រោះកណ្ដាលអ្នកឆ្លើយត្រូវច្រើនបានអាំងប៉ាវអឺតែមុននឹងយកអាំងប៉ាវហ្នឹងសំណួរសួរមួយទៀតសិនណានីកាណាចង់សួរថាក្នុងចំណោមប្រពៃក្នុងចំណោមនំប្រពៃណីខ្មែរយើងទាំងអស់ហ្នឹងតើនំអ្វីដែលពិបាកញ៉ាំជាងគេទៀតសូមឆ្លើយឲ្យបានលឺលឺដើម្បីឪពុកម៉ែបងប្អូនយើងគាត់ស្ដាប់ឮដែរទេណាក្នុងចំណោមនំប្រពៃណីខ្មែរយើងនំអ្វីដែលពិបាកញ៉ាំជាងគេនំសំអូនតើបងគេមិនមកធ្វើខ្លួនសំអូនញ៉ាំអោយអូនទៅមានមួយ
ងោហូបហើយយើងធ្វើងោតែប្អូនញ៉ាំតែកើតតែលោកប្អូនណាញ៉ាំកើតណាសួរហូបមុននេះគេសាំងនំគមញ៉ាំមកកើតទៀតប្រសាឲ្យមកញ៉ាំកើតវាស្អាតឥឡូវម្នាក់នេះគេស្អាតនំសងប្អូនចំណោយនេះគឺពុតជាញោមតលប្រាជ្ញាអរគុណណាស់ទៀតណាដែលបានឆ្លើយត្រូវ800នំទៅក្នុងហ្នឹងហើយបាទតែចូលសិនបាទឥឡូវអត់ទេអត់ហ៊ានទៅយូរទេអាប៉ានឹងយកឲ្យយកចោះខ្ញុំអត់យកវិញទេបើឆ្លើយត្រូវហ្នឹងយកវិញលោកមេបាបៃក្បាលឥឡូវច្បាស់ឥឡូវសូមសួរសំណួរចុងក្រោយមួយតើខ្ញុំមកចូលសួរនៅទី3បាននេះទៀតអីអ្នកទី2គេសាឆ្លើយចាស់បានតែអ្នកទី3គេថាអត់អត់ទៅចូលដល់ប្រភាយធម្មតាទៅមានវិស័យតាំងដើមលើឲ្យចូលមកចូលដែរនេះឥឡូវចេះចាំអ្នកទី3ឲ្យក៏មកថាមានវិស័យហើយអត់អាបាវអាបាវនេះជួមួយធម្មតាអ្នកមានវិស័យមួយខ្ញុំទៅតាំងលើថាលើមកអីជួអាបាវនោះមានបាននេះយកមកសុំវិញខ្ញុំស្ទាបចេះទៀតប្រាប់លុយអត់ទៅទៀតណាមានហូបដែរជាប្រមាញ់ធម្មតាជួលទៅបានលើដល់ម៉ាណែឈ្មោះអីទៅយកឯងឈ្មោះគេអញ្ញាឈ្មោះអីទៀតចាំតែយកមកឈ្មោះយ៉ាយកយ៉ាយ៉ាស៊ីឈ្មោះជាមួយខ្ញុំបែឈ្មោះអីយេយេអូយ៉ាឈ្មោះយុម៉ាណែទៀត18 18ឆ្នាំស្អាតស្អុះស្អាតណាស់បាទ18ឆ្នាំឆ្នាំនេះមានណាគេចូលចាយចូលនេះគេសង្ឃឹមគៀងទៀតហើយមកនេះជួបទាំងអស់សរុបទាំងអស់គ្នានេះចូលទៅសរុបមកយ៉ាយ៉ាហើយបើសិនជាប្រហែលខ្ញុំនេះយាយទេចូលទៅចាយចូលទៅរួចពីទៀនអញ្ញាថាសោចំអកទេមិនអាចជើងទេជួបរហូតនេះក៏រហូតដល់កហើយប្រាជ័យទាំងអស់អត់អីអូនមនុស្សប្រយោជន៍ដល់មុខព្រះមុខឯងមុខគាត់ប៉ុណ្ណឹងមិនចង់ចូលស្នេហ៍គេមិនជិះខ្លាំងមនុស្សប្រយោជន៍ដល់មុខព្រះអីស្ដាងងាយបានទេយកកាមទៅហីយកគេមកនេះយ៉ាយ៉ាអត់ទាន់ធ្វើយាយយាយជួបគេបើគាត់ឆ្លើយថាអត់មិនថាចឹងទេតែតំណាងឲ្យសេចក្តីស្នេហាបើគាត់ធ្វើខ្ញុំជួបតែទៅប្រហែលឆ្លើយថាបានហើយអូគឺយ៉ាយ៉ាអើយគឺទៅទួផ្កាពីយាយយាយមួយទៅទីណាខ្ញុំសូមមកគ្នាអាយយើងដែរចាំតែកាន់ជើងស្រីគ្នាគេអត់អីយ៉ាយ៉ាអើយឥឡូវយ៉ាយ៉ាទៅអាំងប៉ាក៏យកចោះតែមុននឹងយកអាំងប៉ាខ្ញុំសួរសំណួរតែមួយទេបើយ៉ាយ៉ាឆ្លើយត្រូវយកចោះចាំឆ្លើយខុសខ្ញុំយកវិញនោះអ្នកទី2មើលមុខបាទអីគេចាំឆ្លើយណាសំណួរខ្ញុំសួរទេទៀតហើយសំណួរសួរថាតើពេញតបតើពេញអត់ដោះចិនទៅលើអីគេយ៉ាយ៉ាកបែងកបោះកបែងដល់ចាំទៅលោកអីគេអូអូត្រូវបាក់យកទៅអូនអាផ្លែនឹងតោះបាក់បាទឯធ្លាប់បានជោគជ័យម្ដងអីខោយកវិញហេមិនទៅហើយហេយូថោទីជោគជ័យមិនទៅខោថោហើយហេចំឡើយខ្ញុំទាណាដល់អូនអាម៉ាក់ក៏មិនថាត្រូវហើយហេអូនចំឡើយទាអូនទាណាម៉ាក់ពូប្រាប់ទៅទៀតមកថាទាអីថាមួយមិនខោហើយមកពីខុសគ្នាធម្មតាហីខុសគ្នាណាមកនេះទៀតយកចង់
ឈ្នះហ្មងអឺឈ្នះមិនបើឆ្លើយផងតែចង់សួរខាងណានេះប្រទេសបងបងនេះគឺអត់ទៅទេអើចូលអត់ទី3គីងាយខ្លាំងណាស់មានសួរបងតិចអត់ធ្វើការផងផងណាធម្មតាអ្នកអង្គុយទៅកងអូនប្រុសមានចំណេះដឹងខ្ពស់ខ្ពស់ឲ្យអង្គុយជាសុភាសិតខ្មែរមួយមិនយកអីបងមានយកសំដីបាទយកភ្លុកអូយភ្លុកល្អចាំមកយកអីបងមិនយកសំដីបងយកប្រមាណបងយកប្រមាណអីថើបមកគាត់ដែរយកប្រមាណអូនេះចប់សិនអូនចាំទៅកងខ្លួនទៅទី3ចប់សិនតតតតបងយកប្រមាណទៅដែរបាទឥឡូវចេះចោះគឺទៅហើយធម្មតាទេអ្នកបានអង្គុយសកលកូនប្រុសច្រើនតែមានប្រាជ្ញាឆ្លាតវិញណាគឺទឹកធ្វើយ៉ាងបើនៅក្នុងមួយទឹកណាមើលធ្វើធ្វើច្បាស់ហេបាទអឺធ្វើបាទទឹកឆ្លាតទៅអង្គបើនឹងហោះវោចូលកបាល់ទឹកភ្លៀងហើយតែខ្ញុំថាឲ្យវាឲ្យទៀតណាអត់មានចូលវិញទៅដោយកញ្ញាថាឡងចុះគួរចាំស្ទីបអស់ដឹងម៉ាទេបាទឥឡូវចេះចោះសំលួរនឹងឈ្មោះទៅពាន់ចឹងតើមនុស្សគេយកអីទៀតយកសំដីបាទចុះដំរីយកគ្នាវាអត់តែចូលបានអាប៉ៃមែននេះអាទៅនឹងធ្វើអាប៉ៃច្បាស់កន្លែងទេមនុស្សយកអីមនុស្សយកសំដីចាដំរីយកអីយកគ្នាវាឡើងណាទឹកចេញមកចេញមកបានអាប៉ៅអត់ទេអឺគឺបាទអូអត់ដាក់ទឹកតាមនេះធូបាទឥឡូវចេះចាំមិនគាត់ទៅសួរមកឆ្លើយវល់ទៅណាបាទឥឡូវលោកផងឡានអាសម្បត្តិ4គាត់បានអង្គុយយ៉ាងណាឥឡូវជំនាញសួរគាត់និយាយតាមខ្លួនទីនេះទៀតណាបាទសូមគោរពលោកផល្លាមហាសម្បត្តិទាំង4សូមគោរពលោកផល្លាមហាសម្បត្តិទាំង4ខ្ញុំនេះហើយដែលចេះដឹងដំរីយកដំរីព្រាវាពីឆ្លើយមិនច្បាស់ណាទៅដល់ញៀមសួរគាត់បាទខ្ញុំនេះចេះដឹងខ្ញុំនេះហើយដែលចេះដឹងទៀតទៀតខ្ញុំនេះហើយអ្នកចេះតែដឹងដំរីយកដំរីគ្នាវាដំរីយកដំរីគ្នាវាអូទីជប់ចាក់ភូមិគេណោដល់ពុកម៉ែបងប្អូនយើងច្រើនណាស់បាទសូមគោរពពុកម៉ែបងទាំងអស់ទីណាទេសូមគោរពពុកម៉ែបងប្អូនទាំងអស់ទីណាទេណែខ្ញុំម៉ែខ្ញុំម៉ែអ្នកចេះតែដឹងដំរីយកដំរីគ្នាវាចាក់ភូមិផងទីណោគេដឹងចាក់ភូមិបបបចាក់ភូមិផ្លែផ្លែណោចាក់ភូមិងុំចឹងព្រៃប្រោប្រាហេខ្ញុំនេះអ្នកចេះដឹងមនុស្សយកអស់ដំរីយកដំរីគ្នាវាតែធំមកខ្ញុំនេះហើយអ្នកចេះដឹងដំរីយកដំរីគ្នាវាអត់ចាំមកសុំមកមុំចាស់ទៀតបាទឥឡូវគ្រូភ្លេងយើងបាទសូមគោរពគ្រូភ្លេងសូមគោរពគ្រូភ្លេងសូមលោកគ្រូភ្លេងសូមលោកគ្រូភ្លេងដាក់អាយ៉ាងបត់ឲ្យខ្ញុំជឿដាក់អាយ៉ាងបត់ឲ្យគាត់អ្នកជឿហេអត់ចេះជឿបងលើកទៅជឿដាក់ឡោអើយសាយឡោកញ្ចក់ខាងណាស្រីសំសួរដល់ពេលអូនសួរពុំគួរសេសំសួរអ្នកប្រុសមកឆ្លើយអើយអាយ៉ៃមិនមែនប្រហែលគ្រៀងទៀតទេណាចាគួរតែយើងចាប់ចុងជួនបន្តិចបន្តួចទៅហើយហៅថាអាយ៉ៃហើយឥឡូវបំដាច់ថាយើងឡើងមកហើយជាកូនប្រុសតាមទូមិនមែន2ហັດកន្លះទេគឺ5ហັດពេញឥឡូវចេះចោះកុំឲ្យថាយើងឡើងមកអត់បានគ្រៀងវាខ្មាស់ខាងស្រីខ្មាស់ដល់ទៅញោមដែរឥឡូវជឿតាមខ្ញុំតាមតែភ្លៀងទៅកុំឲ្យខាងស្រីនេះគេមើលងាយយើងពេកណែអូខេតោះចាញ់វត្តហើយមែនជឿមកអត់មកចាក់ព្រោះបាក់ចេញមើលកោះកោះអត់ខွာទេតាឈៀងទៅតែកុំខ្លាចតាខ្ញុំនៅនឹងកុំខ្លាចតាវត្តយានីក
ើយអើយមានាងគូតនាងថាចឹងថាចឹងថាចឹងទេវតាស្អីណាអន្តនីលេមែនតើគាត់ទៅលឺអាយ៉ាចាប់ចុងជួអាយ៉ាអន្តនីមែនតើអានេះគុំចាប់ពេកគ្រូតួនដំដល់ណាចាំធ្វើអឺអត់ទៅដល់ទៅបាទអរគុណណាស់ដែលចេះថែពីកំណាប់ការខ្លួនជួនឯជួនយ៉ាងនេះបាទឥឡូវចេះតោះមុននឹងឲ្យគាត់ទៅកន្លែងវិញគាត់ទៅជួនផ្លែឈើគាត់មកជើងពីងតែណាបាទជួនផ្លែឈើគាត់ទៅអូនអូនចេះទៅបែរទៅមុខខាងណាបាទបាទផ្លែឈើនេះអូដាក់ប៉ាមកមុខចេះបាទគឺល្អណាស់ទីណាបាទបាទផ្លែឈើនេះគឺជាផ្លែឈើចូលផ្លែឈើជ័យផ្លែឈើសេរីសុស្ដីផ្លែឈើបំលងផលឡាបានសម្បត្តិ9ផ្លែឈើនេះមិនមែនជាផ្លែឈើធម្មតាទេណាទីណាតើសួរថាផ្លែឈើនឹងចាំបាននេះទីចាំបានគឺអត់ទៅមុខក្រៅអើយជាងអាយ៉ៃមកលាចាំបានផ្លែឈើមកជើងវាល្អណាស់ឥឡូវមុនទៅកន្លែងយកផ្លែឈើនៅទៅកន្លែងជួយស្រីបតោជួយទៅមកខ្ញុំសិនទៅណាបតោទៅទៀតណាបាទស្រីបតោឲ្យលឺលឺដល់បីឪពុកម៉ែបងប្អូនយើងក៏ស្ដាប់លឺហើយមានសេរីសុស្ដីតាមនឹងដែរជ័យអងជ័យអងអឺប្រឹងតែកំពុងស្ដាយជ័យអងជ័យទៀតជ័យអងជ័យយ៉ាដល់បតោទៀតណាបាទជ័យអងជ័យបាទនៅលោកពធាហើយសូមលឺជឿនឹងទៀតជ័យអងជ័យណាកញ្ញានឹងបានហាអោចេញអោចេញសួរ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 ផ្លែឈើបណ្ដាបងលោកមិនបានមែនទេមែនមែនទៅចាប់ខ្ញុំមែនទេអូទៀតណាទៀតចេញចេញមកទៅវិញណាបងលោកមិនបានណាចុះហ៊ានយកលោកវិញអូឆ្លងបាត់ដល់មកមកទៅវិញឆ្លងដល់បងខ្ញុំទៅបានបាត់ហើយអូទៀតហើយសុំទោសជាការលេសាទៅទៀតណាបាទអរគុណបងលេសាប៉ុណ្ណឹងហើយបងទៅមើលកូនប្រុសកូនស្រីគេថាតែកូនគួយនៅកូនប្រវត្តិបាទគួយអោបទឹកមួយចាប់ការស្មៃតែកូនគួយនៅកូនតាវ៉ាន់មួយសោមួយក្បាលរហូតសំដែងបាទសម័យអង្ការតាមបរាណចំបរាណសម័យចំសម័យចាំដល់គ្រឿងអលង្ការស្រោបលឿនវិញតែម្ដងណាណាបាទដល់កំងយូកាគិតតែលោកមត្រៃតែម្ដងទៅលោកមត្រៃខ្ញុំបាទមានសូមអរគុណធៀបដៅតែអ្នកតាពីជ័យកណាដល់ទៀតចា៎យើងខ្ញុំតាពីអ្នកជាប្លុកតុងទេវតាបានពងនៅប្រត្រីពីរត្រីប្រាក់ជូនកូនលោកមាសទេដើម្បីកាត់កោតកសិបង្កសាទរអរគុណតាពីម្ដងណាសូមលោកពីលើកគឺលោកភូមិកណាសម្បត្តិទៅផ្ទាល់តែម្ដងចា៎អរគុណចា៎ជំរាបសួរម៉ាក់ជំរាបសួរប៉ាចា៎អញ្ជើញទទួលប្រត្រីចា៎